ឺមួយចំហៀងក្បាលណាពោដេនមិចបំបត្តិឈឺមួយចំហៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំហៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែពោដេនមិចពោដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ញាតិយោមពុទ្ធបរិស័ទបាទដែលសូមឲ្យចូលរួមនៅក្នុងអង្គកថានទាននៅវត្តពោមង្គលបាទហៅវត្តភូមិក្អមវត្តពោមង្គលហៅវត្តភូមិក្អមនេះគឺស្ថិតនៅឯភូមិជ្រោយមេត្រីក្រមឃុំឫស្សីជ្រោយស្រុកមុខកំពូលខេត្តកណ្ដាលបាទបើនិយាយពីទីតាំងភូមិសាស្ត្រវត្តនេះគឺថាមិនពិបាករកទេប្រិមិត្តអាចធ្វើដំណើរពីទីក្រុងភ្នំពេញទៅតាមផ្លូវជាតិលេខ 6A ទៅដល់ស្ពានព្រៃតមៈហួសប្រមាណជាកន្លះគីឡូដីនៅឯឆ្វេងដៃគឺយើងសង្កេតឃើញមានខ្លោងទ្វារវត្តពូមង្គលនេះដែលមានរូបសំណាកសេះពីរបាទនៅឯខ្លោងទ្វារវត្តនេះផងបាទហើយកាលពីម្សិលមិញនេះគឺថាក្រុមការងាររបស់ទូរទស្សន៍ TNMTV Online ក្រោមការដឹកនាំរបស់លោកកញ្ញាសែមបូរ៉ាបានចូលក្រាបថ្វាយបង្គំនិងទូលសួរពីព័ត៌មានផ្សេងផ្សេងបាទដែលបានជួបក្រាបថ្វាយបង្គំព្រះចៅអធិការព្រះភិក្ខុអគ្គធិរោលីពិសិដ្ឋដែលជាព្រះចៅអធិការវត្តនៅទីនោះហើយនឹងជួបជាមួយនឹងលោកតាអាចារ្យបាទលោកយាយលោកតាដែលជាចាស់ទុំរស់នៅឯទីជុំចិត្តវត្តនោះផងដែរដែលយើងបានស្វែងយល់អំពីប្រវត្តិបាទនៃទីអារាមមួយនេះគឺថាដើមឡើយមានតែសាលាឆាន់ថាសំទោសបាទសាលាឆោទៀនគឺដើមឡើយគឺថានៅឆ្នាំ1970ជាសាលាឆោទៀនទេដែលត្រូវបានកសាងឡើងគឺសម្រាប់ព្រះសង្ឃគង់នៅហើយមានព្រះសង្ឃប្រមាណជាជិត20អង្គឯណោះគង់នៅឬសាលាឆោទៀនហ្នឹងណាដែលមានឈ្មោះថាខេមមន្តារាមបាទនេះបើតាមលោកតាអាចារ្យជាមសឡុនដែលលោកតាអាយុ70ជាងហើយបាទ73ឆ្នាំហើយឥឡូវនេះគឺថានៅមានបច្ចុប្បន្នឡើយហើយជាអាចារ្យនៅឯវត្តពោមង្គលហ្នឹងគឺបានផ្ដល់ការរៀបរាប់អធិប្បាយពីប្រវត្តិបាទនេះលោកតាបាទអញ្ចឹងគឺក្រោយមកគឺបង្កើតជាអាស្រមបាទក្រោយពីសាលាឆោទៀនណាគឺអាស្រមពោធិមង្គលហៅអាស្រមពោធិមង្គលបន្តមកទៀតគឺនៅថ្ងៃទី25ខែតុលាឆ្នាំ2000គឺរៀបចំកសាងជីវិតផ្លូវការតែម្ដងបាទហើយដោយដាក់ឈ្មោះវត្តនេះគឺហៅថាវត្តពោមង្គលហៅវត្តភូមិក្អមនេះឯងបាទហើយដើមពោមួយដើមប្រិមិត្តដើមពោមួយដើមបាទនោះដើមពោមួយដើមនោះយ៉ាងធំស្កឹមស្កៃនោះគឺត្រូវបានគេដាំដុះតាំងពីឆ្នាំ1978បាទគឺថាអាយុកាលបើនិយាយទៅគឺ41ឆ្នាំបាទអាយុបងខ្ញុំបងសុធាវីទៀតណាដើមពោនេះគឺមិនធម្មតាទេបាទមានបារមីស័ក្តិសិទ្ធិដែលពុទ្ធបរិស័ទលោកមានជំនឿដែលទៅនោះគឺថាទៅអុជធូបបន់ស្រន់នៅឯមុខដើមពោនេះផងដែរអញ្ចឹងហើយបានថាវត្តនេះគឺផ្សារភ្ជាប់ទៅថាវត្តពោមង្គលដោយសារដើមពោមួយដើមដែលមានអាយុកាលដ៏យូរលង់នេះផងដែរហើយមួយទៀតគឺថាតកតងទៅនឹងព្រះវិហារបាទប្រិមត្តឃើញហើយគឺព្រះវិហារដែលមានចក្រឹសចតសររួចរាល់នេះគឺថាចាប់ផ្ដើមសាងសង់តាំងពីឆ្នាំ2004បាទប៉ុន្តែដោយសារតែខ្វះនៅបច្ច័យបាទខ្វះនៅបច្ច័យសម្រាប់ការសាងសង់បង្ហើយគឺអញ្ចឹងទេចតិការពីមុនរហូត19អង្គរួចមកហើយបាទហើយឥឡូវនេះគឺដល់សម័យកាលពីព្រះភិក្ខុអគិធិរោលីពិសិដ្ឋហ្នឹងគឺចាតិកាទី10ហើយណាសម្រាប់វត្តពោមង្គលហ្នឹងគឺថាគង់ព្រះអង្គគង់នៅចាប់តាំងពីឆ្នាំ2011នេះបើតាមការឲ្យដឹងរបស់ព្រះអង្គទៅដល់ក្រុមការងាររបស់យើងហើយទំហំដីសរុបនៅទីអារាមនេះគឺថា40ម៉ែត្រការ៉េគុណនឹង40ម៉ែត្រការ៉េដែលជាការបរិច្ចាគរបស់លោកតាបាទលោកតាលុកយិនបាទលោកតាលុកយិនហ្នឹងបាទសូមអ្នកបច្ចេកទេសចាំមើលរូបគាត់រូបសំណាក់ហ្នឹងបាទរូបសំណាក់លោកតានៅក្រោមដើមពោធិ៍នោះឯងបាទគឺត្រូវបានរំលឹកដឹងគុណដោយសារតែលោកតាលុកយិនលោកបានបរិច្ចាគដីផ្ទាល់ខ្លួននេះគឺសម្រាប់
sang song chia tì ả ra mùi nè tè mà đo bà nè hai cứ chá bôn bôn cun bôn đó thông thê nhờ đó bà lục ta lục dân hai chết đây mùi tiết trơ bàn co sang là ngu rung khí đá kè hai tha chi vật tạ xa mau thiên đã chết đây hai miên bà sát thóng nâng tì nốt cư bà sát trái trăng bà hình chân ở vây đè trong ca nghe dương bàn bà đất dọc tất tập hiếp chạy xa đáy nâng tì nốt phong đáy cư bà bốt tử rút mùi ẩn bà đè xôn bì mía platin lùng hân nâng sport bà rùm xong thiết khí nít cứ tư chia bà bốt tử rút mùi ẩn dàng xa át nâng cua chia tì cử rút xa cà rạp phong đáy bà mưa tư bó đuôi mía thay mà đoàn bà bà ẩn mùi ẩn nít cứ chậm nay tức bà bà màn chi chiếc bây bòn đà lá sợ thị vi bà hai ní cứ chì ca châu rung chậm nay chì ra bọc bút thơ bò ra sát bà chì mùi nà sọc bà rọc chân đè lô miền sử thiêu chết la nà khôn nông bà bút thơ sát sá na bà nà rung chì bà chay khôn nông ca co sang nâng sôn nà bà bút thơ rung mùi ẩn nít bà khôn nông lúc đáy cứ thà khôn nông ca nghĩ có bà chụp xùm phép tô chì mùi nâng bà đá chì cun bà bì khô à kẹt thì râu li bị sạch phóng đáy đài miên khlâm xa này cách xong phía khlây bảo mang chỉ buôn đi tí xong nẹ bạch chế kết tế chắc bị xong đề ca rồi bỏ bà đi chì côn tàng xong chôn bệnh mật bà chìa bật thông khá nhông gần à thơm áp hiếp xong gặp thoại chung cung đó là bà chung bay nê bật tài đọc miên bà bút rõ tầm hối thông rõ tầm nạ mối xong rõ tầm nạ mối đào xịt đề cổ rộ mà giang tiết cơ xong gặp thoại chung cung đó là phật sang cần dụ rộng rước có phật chiên cần nạ rước có một trái sang cực tâm nạ thân nạ bởi ông tiên phật thê ra nụ thả rạc cực bởi ông tiên chúm ơn phó đó là cần nạ cầm mạ ca chá rùm nâng mạ chá sắp bởi chân nền nia đây chúi ốc bà thông bòm tà râu nực nông bì sai bởi bút tà sá sá nạ nước nông vật lia đại phê ni như vậy ông vì ông cất thân tiền chỉ cả là tiền đạo Phật sa đại bệ sa ma sam phật ba rong mặc cứu chỉ ông bậc cha trong an nhàn ao vị khổ sam ane cà krong ban tai để giác nông chăm bệ Phật sa nước nông vật mùi ná ai cà krong nông an một tiền nước nông vật nông vận tải nông địa đại tập phật trong an nhát nâng quả nhát tìm mối chập vì thay bộ rồi ra khô đo đập buồn rồi nước hà sạch chập vì thay mùi cát đo đập làm cát khai cả đập ba phật bò sát na bàn thư bôn cả thân tiền miên an sang trầm bậc ca tại ba phật sang lục ra cầu nước nông vật na tôi tuôn ăn được mùa tự nhiên được vọt nút nâng bàn ăn để sáng trăm bạc ca đuôi và sọ đài tại đó là vì ông lúc nè ông chỉ vật tứ tự cá tự tì vào đà tự than tự xua tự đọc một mùi chuẩn rồi có than phụng tự đọc một mùi chuẩn bạc ca chìm mình đông vĩnh và có đời mình đông miền trọc sầm mặt miền bò đồ ba tầng bọc tầng xây đại dương thua chỉ nẹ mê đặc nôm ca cò sang nợ ông đặc thân là tiền đọt thông dân kỳ nhân ca áp tư bài em vi cả thân là tiền chọc tay bần nè tay trong áp tư bài em vi ca cò sang sở mặt đập hòn này nè đại ca được nồng vọt vô mừng cổ vọt vô mừng cổ bàn ca là ứng đòi miền chấp bạp chạp vi vì quan phẩm mùi rồi hốt tôi khuya vì quan phẩm buồn đại bàn co sang nơi nông bèo bởi hìa mày hồi vật này đàm lời miền tại đây tại sai sập mẹt buồn chung thế là kháng nông vật đó là nhầm cả nà thơm áp hiếp bàn mà nơi tì cái lấy này nâng co ca vận thánh tinh vận thánh xâm rạp đại phẩm vật nâng co sang và xa trái trấn nâng chạy sạp nâng nông vọt vận tay khóa chính kế cư ca khó sạp bởi bởi hìa cư bởi hìa nâng cầm tung bì chuẩn cả thò ngay nâng cầm bông thua đầm bầu khóa khát cơ bương chia bởi trăm
សម្រាប់ការប្រក់នៅព្រះវិហារនិងរៀបចំពង្រីកខឿនទាំងស្រុងអញ្ចឹងក៏អាស្រ័យឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញារួមនឹងពុទ្ធបរិស័ទចិត្តឆ្ងាយសប្បុរសជនដែលមានសទ្ធាហើយក៏អស់លោកអ្នកចង់ប្រាថ្នានៅបុណ្យជននិងសម្បត្តិតារារបស់ជាតិទូនៅព្រះនិព្វានបើលោកអ្នកប្រាថ្នាសម្បត្តិណាបូណាក៏សូមឲ្យបានសម្រេចតរនឹងទៅសូមអនុមោទនីអីនេះគឺជាសង្ឃតិការបស់ព្រះភិក្ខុអគ្គទីរោលីពិសិដ្ឋបាទដែលព្រះតេជគុណព្រះអង្គលោកមានសន្និការផ្ដោតសំខាន់ទៅលើខ្លឹមសារនៃអង្គកថាទានសុធាវីបាទពីព្រោះថារដូវកថាទានគឺខិតជិតមកដល់ហើយបាទហ្នឹងហើយអញ្ចឹងគេថាពុទ្ធបរិស័ទញាតិញោមយើងត្រៀមលក្ខណៈគ្រប់បែបយ៉ាងបាទគឺក្នុងការចូលរួមជាសទ្ធាជ្រះថ្លាធ្វើបុណ្យធ្វើទាននៅតាមទីអារាមនានាទូទាំងប្រទេសតែម្ដងហើយនៅក្នុងនោះគឺព្រះតេជគុណមានសន្និការអំពាវនាវផងដែរដល់សប្បុរសជនក៏ដូចជាពុទ្ធបរិស័ទញាតិញោមចូលរួមកសាងបង្ហើយនៅព្រះវិហារដែលកំពុងតែបន្តសាងសង់លើថាខ្វះក្បឿងខ្វះស៊ីម៉ង់ខ្វះឥដ្ឋខ្វះដែកដើម្បីយកទៅសាងសង់បង្ហើយហើយដោយសារតែការខ្វះខាតនេះធ្វើឲ្យមានការយឺតយ៉ាវនៅក្នុងការសាងសង់បង្ហើយព្រះវិហារតាំងពីឆ្នាំ2004ដូច្នេះយូរណាស់មកហើយបាទអញ្ចឹងទេសូមឲ្យពុទ្ធបរិស័ទញាតិញោមរបស់យើងដែលមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាចូលរួមបាទនៅក្នុងការសុបទោបាទក្នុងការបងហើយនៅការសាងសង់នៅព្រះវិហារមួយនេះផងជាពិសេសគឺថាសូមឲ្យពុទ្ធបរិស័ទញាតិញោមចូលរួមនៅក្នុងអង្គកថាទាននៅថ្ងៃខាងមុខទៅឯវត្តពោមង្គលហៅវត្តភូមិក្អមទាំងអស់គ្នាតែម្ដងបាទដូច្នេះទេគឺធានអឹមក៏សូមអំពាវនាវដល់អាយដាមលោកជំទាវលោកអុកញ៉ាសប្បុរសជនរបស់យើងទាំងអស់ទូទាំងប្រទេសទាំងនៅក្នុងនិងក្រៅប្រទេសមេត្តាចូលរួមជាសទ្ធាជ្រះថ្លាជាការចាប់មគ្គផលនៅក្នុងការកសាងសមិទ្ធផលនៅទីអារាមមួយនេះផងដែរដើម្បីបានជាកុសលផលបុណ្យយ៉ាងល្អប្រពៃនៅក្នុងព្រះពុទ្ធសាសនាបាទបើនិយាយពីកថាទានគឺថាជាឧត្តមបុណ្យមួយរបស់ពុទ្ធបរិស័ទណាសុធាវីចា៎អញ្ចឹងគឺឧត្តមបុណ្យបានន័យថាបុណ្យដ៏ល្អឧត្តមប្រពៃប្រសើរណាស់បាទអញ្ចឹងនៅក្នុងនោះគឺគេចាប់ផ្ដើមធ្វើបុណ្យកឋិនហ្នឹងគឺបន្ទាប់ពីបុណ្យចេញវស្សារួចបាទដែលជាទូទៅគឺទាំងហែចូលទៅតាមទីអារាមផ្សេងៗដូចសទ្ធាវិធ្លាប់ឡើងរថយន្តកូរ៉េណារថយន្តកូរ៉េទង្វងជាមួយគ្នាទៅបុណ្យតឋិននៅសុកស្រែជាមួយគ្នាលើកមុននោះហ្នឹងហើយអញ្ចឹងគឺថាគូសបាយរីរាយណាស់គឺពុទ្ធបរិស័ទយើងជុំគ្នាលោកយាយលោកតាក្មេងៗពូមីងអ៊ំពូដែលជួបជុំគ្នានោះគឺថាតង្ហែគ្នានៅលើរយន្តក្រុងរយន្តកូរ៉េជាងការតេះគូបាទអាគូយន្តនៃជាដើមនេះគឺហោមហែទៅចូលរួមសស័កសស្រាំនៅក្នុងបុណ្យកឋិនបាទហើយគេរៀបចំធ្វើគេហៅថាអនិច្ចអនិច្ចកអធមណាអនិច្ចកអធមសបាយរីអធិកអធមសបាយរីរាយហើយអ្នកផ្ដើមបុណ្យនឹងរៀបចំបរិក្ខាកឋិនមានដូចជាត្រៃវរថងយាមមជុលឆ័ត្រជាដើមបាទសពគ្រប់ហើយគេនាំគ្នាហែហោមទៅទីអារាមដែលគេបានសម្រេចថាគេនឹងជ្រើសរើសទៅនោះបាទអញ្ចឹងគឺអ្នកខ្លះទៅគឺថាជិះរជនទៅតែវត្តខ្លះនោះគឺឆ្លងទឹកជីដបាទជីទូកជីកប៉ាល់ជាដើមអញ្ចឹងណាសទ្ធិវិហូហែមកអញ្ចឹងទៅមានរហូតដល់ឆៃយ៉ាំទេរួមលក់លើយនេះសបៃរីរាយមានឆ្លុកមានរូបស្វារូបតាឥសីជាដើមនឹងគឺថាហើយមានកុនមានលខោននេះគេលេងទៅតាមទីអារាមនោះទៀតផងណាសទ្ធិវិមានរហូតដល់តន្ត្រីខនសឺតអីចឹងទៅណាអញ្ចឹងគឺថាជ្រះថ្លាមែនទែនជាមួយនឹងពុទ្ធបរិស័ទដែលលោកជាអ្នកកាន់ពុទ្ធសាសនាគឺថាចូលរួមធ្វើបុណ្យទានជាពិសេសគឺក្នុងរដូវកឋិនទាននេះយើងសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទនឹងចូលរួមទាំងអស់គ្នាអញ្ជើញនឹងនិមន្តទៅវត្តពូមង្គលបាទពូមង្គលដែលស្ថិតនៅឯភូមិជ្រោយបេត្រីក្រោមឃុំឫស្សីជ្រោយស្រុកមុខកំពូលខេត្តកណ្ដាលគឺតាមផ្លូវជាតិលេខ 6A ប្រវែងប្រមាណជាកន្លះគីឡូដីពីស្ពានព្រៃតមៈតែម្ដង
បាទសុធាវីសម្រាប់អ្នកដែលចូលរួមធ្វើបុណ្យកឋិនធ្វើទានធ្វើអីនេះបាទបានប្រសងអីយ៉ាងមិនខ្លះសុធាវីធ្លាប់ធ្វើបុណ្យធ្វើទានកឋិនច្រើនពីមុនបាទចាអញ្ចឹងក្នុងនាមដែលជាយើងជាព្រះពុទ្ធសាសនាអ្នកកាន់នៅព្រះពុទ្ធសាសនាគឺថាតែងតែមាននៅចិត្តសទ្ធាជ្រះថ្លាដើម្បីចូលរួមនៅក្នុងកម្មវិធីបុណ្យកឋិននេះហើយយើងជឿជាក់ថាមិនថាក្នុងជាតិនេះឬជាតិខាងមុខទេគឺអ្នកដែលមានសទ្ធាជ្រះថ្លាចិត្តល្អនេះគឺតែងតែទទួលបាននៅគំនិតអារម្មណ៍ស្រស់ថ្លាចាប់ប្រាជ្ញាស្មារតីដូចជាគំនិតវៀងវៃធ្វើតែគិតតែរឿងល្អល្អចាភាពរីចម្រើនទៅមុខនឹងធ្វើឲ្យអារម្មណ៍របស់យើងដូចជារូបសម្រស់ស្រស់ស្អាតចាពណ៌សម្បុរវិញគឺល្អគួរគុណខ្លាំងមែនតើចាមិនត្រឹមតែប៉ុណ្ណោះគឺមាននៅវាសនាល្អក៏ដូចជាជឿថាពេលដែលយើងអស់បុណ្យទៅចាគឺយើងកើតទៅក្នុងភពកំណើតដែលល្អប្របីដែលជាទីថ្លៃថ្នូរផងដែរចាបាទនេះគឺអានិសង្សទាំង6យ៉ាងដែលសម្រាប់សាធារណជនទាំងឡាយដែលចូលរួមក្នុងការធ្វើបុណ្យកឋិនទានគឺអានិសង្ស6យ៉ាងនេះគឺថាមានតាំងពីរូបស្រស់បោះស្អាតបាទសុខភាពល្អរឹងមាំមានបុណ្យមានរាសីណាបាទហើយនឹងគេថាស្លាប់ទៅនោះបានកើតទៅជាភិក្ខុណាភិក្ខុអីបាទក្នុងពុទ្ធសាសនាអញ្ចឹងហើយបានថានេះហើយគឺជាកុសលផលបុណ្យដែលកើតចេញពីការធ្វើបុណ្យធ្វើទានបាទយ៉ាងណាមិញគឺទូទានអឹមក៏សូមការអនុញ្ញាតជម្រាបជូនតលេខទូរស័ព្ទទៅដល់ប្រិមិត្តពីព្រោះប្រិមិត្តយើងបានសាកសួរដែរថាសូមប្រកាសលេខទូរស័ព្ទប្រជាធិការដើម្បីអាចទំនាក់ទំនងបដិជនដោយផ្ទាល់ក្នុងការចូលរួមបរិច្ចាគនៅបច្ច័យនិងទេយទានផ្សេងៗក្នុងការជួយដល់វត្តពោមង្គលបាទគឺលេខទូរស័ព្ទ076 625 963 0706 807 89 325 963 0893 4994បាទ089 325 494បាទ